មរាបងសាជាថ្មីនៅលើវិថីមរតកដែលជួក្រោមលប់សន្តិភាពថ្លាថ្លៃអត់ហើយបដូរខ្មែរមួយនោះក៏គំត្រោះលើកស្ទូណែចូលសាងថ្មីគឺជាស្មារតីជាតិខ្មែរតែមួយខ្មែរចិត្តខ្មែរឆ្ងាយរួមរួមគ្នាជួយសាងជាតិយើងមួយលើកស្ទួយរោថាអត់ទេសានដាំអស់កលរបត់ធីតាឆាន់ទាំងមោះមុតរឿងជាតិម្នាក់សិកាឈាមខ្មែរអង្គឈាមពូតអ្នកជាខាងតបាមហិច្ឆតាសត្រូវហ៊ុននន់ដែលចូលទំពោសក្ការហាចថ្មីសេដ្ឋកិច្ចជោគជ័យពីថ្ងៃនេះតើអូនចាំដូច្នេះខ្មែរត្រូវរួមគ្នារក្សាដែលចូល ទ
ទំពោសក្រាចថ្មីសេតកិច្ចជោគជ័យពីថ្ងៃនេះតើដំណើរដែលចូលទុកអើយកូនចៅដូច្នេះខ្មែរត្រូវរួមគ្នារាំងសា